ដែលយើងមកដល់មកកាត់ដុំតូចដុំធំកាត់អូស្ងួតឥឡូវយើងមកដល់អូប្រាសាទបាទមានអីទេអប់សក់ទៅក៏នាំគ្នាដើរពីអ្នកប្រីប្រពន្ធបើកឡានដល់ទីតាំងខ្លួនបាទបើកនឹងឡាននេះអូប្រាសាទបងប្អូនខែមកខែ8ថ្ងៃទី9ទី10ឯងទាំងទៅបាក់ចុចមើលតើតើតាមតបងប្អូនមើលកាន់ចាំដល់ថ្ងៃខែទេបើថតទេសភាពដល់អានេះលហាត់ទឹកគឺបងប្អូននេះមកដល់លហាត់ទឹកបងប្អូនបាទអូប្រាសាទឲ្យមកដល់លហាត់ទឹកនេះឃើញលហាត់ទឹកនេះសុនអើយមកដល់ស្រុកសុនអីហើយណាស់ណាស់ណាស់ទេញុំថត់លហាត់ទឹកបើហ្នឹងហើយបំផត់អីទៅមិនអត់សុនអើយមកកាត់ស្រុកសុនណៃហើយលហាត់ទឹកនេះវត្តលហាត់ទឹកតាមមុនគេគេធ្វើសុបណែគេធ្វើការីធ្វើការីកោត្រឹកនៅនឹងមិនទេចាំមើលលំបាត់ដែរដែរតាំងដឹងទេបងប្អូនឈប់ហើយលំបាត់ដែរក៏មានថ្មីមកទៀតក៏មិនដឹងណាចាំមើលចូលនេះចូលអើតណែស្រុកសុនឯងតិចទៅបាត់ទៅជម្រាបលាបងប្អូនជួបគ្នាវគ្គក្រោយស្បដល់លះហាត់ទឹកជារៀបរាប់ថ្ងៃនេះធ្វើដំណើរបាទនៃកັບព្រីព្រឹក្សាបាទនៅពីអ្នកដីប្រពន្ធបាទយើងមកដល់សហទឹកនៃស្រុកនៃសុនបាទសុនបងសុននៅចរចាបាទខ្លួនឯងខ្ញុំបានមកដល់លហទឹកហើយបាទແນ່ខែប្រសាមានແນ່ស្ពានផ្ដាច់ស្មែជនឯងចង់ផ្ដាច់ស្មែមកឲ្យឆ្លងស្ពានហ្នឹងស្ពានផ្ដាច់ស្មែបាទបាទស្ពានផ្ដាច់ស្មែជនខ្ញុំថតឲ្យជនឯងបាទនេះបងប្អូននៅលហាត់ទឹកបាទແນ່ទស្សនាបាទនៅណែផ្សារលហាត់ទឹកបាទបាទអញ្ជើញទស្សនាជាមួយខ្ញុំលហាត់ទឹកបាទអានេះណែដងស្ទឹងលហាត់ទឹកណែថាស្ទឹងឬក៏ព្រែកបាទថាអូបាទត្រូវតែទាំងអស់ណាស្ទឹងស្រុកតូចព្រែកស្រុកធំណែអូស្រុកធំបានអ្នកត្រប់ដែលមានស្ទឹងគេអូនឹងហៅស្ទឹងតបាទបាទស្អាតបងប្អូនខែវសាបាទនោះណែជូនណែអនុសាវរីនោះផ្ទះណែនៅជាប់ទឹកបាទហើយអញ្ចឹងសុំមកលេតោបាទទឹកគុណមិននឹងដាក់ទៅខាងណាទេបងប្អូនមិននឹងដាក់ទៅខាងណាទេទឹកគុណបាទតែគេដាក់នៅទៅក្នុងទឹកនឹងក៏មិនដឹងយើងមិនដឹងដែរបាទប៉ុន្តែដូចខ្ញុំជារៀបចឹងចូលស្ទឹងតាមបាត់ចូលស្រុកតាមទេបាទណែហើយជូនចាំទេបើឆ្លងស្ពាននឹងទៅអាកន្លែងទៅនឹងដល់គេលក់ណែកូតអករីឥឡូវហ្នឹងណែបាត់អករីហ្នឹងបាទដល់កន្លែងហ្នឹងបាទមិនមានករីទៀតទេបងប្អូនករីបាទมันមានទៀតទេបាទតែអញ្ចឹងណែជូនឯងខ្ញុំរកការីមិនមានទៀតទេបាទបាទអរជូនបងប្អូនទស្សនានេះនៅណែលហាត់ទឹកបាទនៅលហាត់ទឹកបាទជូនណែនេះបាទហាត់ដកអាំងបាទកុំមនអាំងអានេះណែបងប្អូនសាច់មន់នេះអានេះសាច់មន់កសាច់អីនេះអើយសាច់មន់បាទសាច់មន់បាទបងប្អូនណែសាច់មន់ខុសពីសាច់ណែម្យ៉ាងនោះបាទថ្ងៃមុនខ្ញុំចាក់ឆ្នោតខុសបងប្អូន
មកពីមើលទៅខ្ញុំថាមិនចកមិនដែរ1000 1000បាទចាំមើលខ្ញុំសុំ1000ខ្ញុំបាន1000ពេញចាក់បាទបាទបងប្អូនដែរមានទីនៅមុខវត្តបាទខ្ញុំទៅទៀតនៅមុខវត្តបាទវត្តជ័យសុផារាមបោចាបាទនេះវត្តបោចាបាទវត្តបោចាបាទឥឡូវនេះបាទជូនទស្សនីយភាពវត្តបោចាបន្តិចឲ្យដល់បងប្អូនទស្សនាបាទដល់មកចូលវត្តបោចាបាទមានណែអ្នកចាំពោតប្រែចាំទទួលយើងបាទនេះក្រណាមានអីទេក្រណាថតទស្សនីយភាពវត្តបោចាបាទយើងមកពីណែអូស្ងួតដល់អូប្រាសាទពួរពីបោអូប្រាសាទមកយើងមកដល់ណែលហាត់ទឹកបាទលហាត់ទឹកទៅហើយមានវត្តនេះហៅវត្តបោចាបាទសូមស្វាគមន៍វត្តបោចាបងប្អូនឥឡូវនេះគេធ្វើមាសអញ្ចឹងក៏ស្អាតដែរបងប្អូនអានេះថ្មីទំនើបបាទមាសហើយនឹងក្រហមហ្នឹងវាលេចគ្នាបងប្អូនបាទស្អាតបាទមានអីទេក្រាន់ជូនទស្សនីយភាពវត្តបោចាបាទទីធ្លាវត្តជ័យសថារាមបោចាស្វាគមន៍បាទបាទការកសាងចេតគិកូវិញបាទហើយនេះណែនេះស្អាតណាស់បងប្អូនអើយនេះស្អាតមែនទែនបងប្អូនបាទបងប្អូនស្អាតបាទបាទធ្វើបានហើយវត្តនេះខ្ញុំសុំទៅសើបប៉ុណ្ណេះមកទីធ្លាដូចមិនតាន់ឃើញមានម៉ងទេបងចែកដីឲ្យម៉ងឲ្យមិនឃើញមកលាន់លេបលាន់ណូបណែកតប់កទីឲ្យនងពេញទីធ្លាវត្តទេបងប្អូនបាទអានឹងដូចខ្ញុំជិះរៀបចឹងគឺថាទីសងនឹងអ្នកដឹកនាំបាទអ្នកដឹកនាំនៅក្នុងវត្តនឹងបើថាឲ្យគេដាក់ចេតដីឲ្យគេដាក់ម៉ងនឹងបាទចេតដីមិនមែនម៉ងទេដាក់ចេតដីនឹងស្រាយតែបងប្អូនខូចសម្រស់វត្តទីធ្លាវត្តបងប្អូនតែវត្តនេះអូចេតដីគេដាក់ឲ្យដាក់ទៅនោះបាទដាក់ទៅខាងក្រោយវត្តក្រោយពហិយបាទតែអញ្ចឹងมันខូចសម្រាប់ទេបងប្អូនបាទណែយើងឡើងបន្តិចមើលបាទស្អាតពេកឡើយយើងឡើងមើលបាទស្អាតបងប្អូនមកបោចាបាទស្អាតបងប្អូនបាទយើងដល់លើនេះទៅចង់លោកសាំឡើយយើងដោះស្បែកជើងបាទបាទបានទេជួយទស្សនីយភាពទីទួយដល់បងប្អូនទស្សនាកំថាអិថាវ៉ាន់ព្រោះយើងឆ្លៀតពេលបងប្អូនឆ្លៀតពេលបាទថតទេមិនបានល្អអាចផ្លាត់ល្អមិនទេបាទអរគុណបងប្អូនថតរូបសម្រាប់ខ្លះបាទខែ8ថ្ងៃទី9ឆ្នាំ2024រវត្តតោចានៅលហាត់ទឹកបាទអរគុណចាំមើលឥឡូវបាទជិះថតចប់ឥឡូវណែយើងក្លៀនការពេញសាច់មន់អង្គមជ្ឈកៈពួកហ្នឹងហើយចាំណែប្រពន្ធជិះក្លៀនបងប្អូនខ្ញុំមិនក្លៀនទេអូខ្ញុំមិនក្លៀនបាទខ្ញុំសុំប្រពន្ធខ្ញុំសុំសាច់បានមកចកបាទចាំមើលទៅតិចបាទចកយក2ទៅនៅយក2អូកថាយក2ទៅយកឲ្យមកចកតែខ្ញុំមកចកកាត់មកចកបាទបាទហ្នឹងហើយបាទណែនេះជូនណែមកជូនឯងណែណែទិញជូនជូនឯងបាទហើយនឹងបងប្អូនស្រីនិងគ្រួសារនិងបងប្អូនប្រុសនៅចរចាខ្ញុំមកតលហាត់ទឹកទិញមន់អាំងនៅលហាត់ទឹកនឹងជូនអ្នកលហាត់ទឹកជូនអើយស្វែងស្អុយ
បងស្រីបងប្រុសហើយនឹងបងប្រុសទៅនោះបាទប្រពន្ធខ្ញុំទិញសាច់មន់ហាត់តហាត់តបាទឆ្ងាញ់បងប្អូនឲ្យឆ្ងាញ់បាទណែមែនអីនិយាយពីឈរក្រោមផ្សែងនឹងទៅវាក្លិនឈ្ងុយក្លៀនបាយបាទអាណែប្រពន្ធខ្ញុំទិញទីចកនឹងយកចាស់ណាស់ទូប្រចាស់ចាស់ហើយណែហូបឆៅទៅរីអាច់កន្សើចអើណែក្មួយឯក្មួយអ្នកស្រុកលហាត់ទឹកហ្នឹងអីតាអញ្ចឹងអ្នកលហាត់ទឹកហ្នឹងមកនំនេះឯងអើបាទជន់នេះណែខ្ញុំមានមិត្តភក្តិនៅក្រៅគេនៅស្រុកលហាត់ទឹកហ្នឹងឯងបាទគេនៅមកដល់លេងអីបើកាត់ទៅជុលភូមិស្រុកគេផងបាទអានឹងទឹកអីគេស្រោចអានឹងទឹកជាធម្មតាអូស្រោចទៅមកខ្លាំងគេស្រោចទៅឈ្ងុយអូស្រោចឲ្យវាឈ្ងុយកុំឲ្យវាខ្ជុំវាឆេះអស់លឿនបាទមានអីទេសុនណែជូនសាច់បន់ពីចកសុនឯងចាំយើងអូអនឡៃទៅឲ្យសុនឯងលើទេបាទណែអីសាច់បន់ហ្នឹងយើងចាប់នឹងខ្លាញ់ឬក៏ស្មើគ្នាស្មើគ្នាយើងដាក់អញ្ជើញខ្លាញ់ហ្នឹងម្នាក់បានដឹងស្មើមកខំហ្នឹងណែខ្ញុំមកឃើញណាមួយនេះទូចមួយនេះធំណែតែវាឆ្អិនយូរទៅវាស្វិតដែរណ៎អញ្ចឹងយូរទៅស្វិតអាមិនទិនឆ្អិននោះវាធំអូប្រពន្ធខ្ញុំគាត់ធ្លាប់អាំងមន់លក់គាត់ដឹងហើយយូរហើយវាស្វិតអានៅមិនទិនឆ្អិននោះវាណែនៅធំបាទធំដោយប្រពន្ធខ្ញុំដែរបាទអរគុណបងប្អូនដែរបានសាច់មន់ពីចកខ្លែមតាមផ្លូវបាទថ្ងៃនេះយើងមិនដឹងទៅដល់ណាទេបងប្អូនបាទតែទៅមុខទៀតហើយយូរឡាប់ឲ្យជន់101ឲ្យទៅ play ចឹងទៀតលោកមែនទេបាទនឹងមិនថាមិនទេអត់មានប៉ូលីសនៅស្រុកនេះអត់មានប៉ូលីសមើលឡានគេខ្លាចតែប៉ូលីសទេបាទអរគុណចូលនៅខែ8ថ្ងៃទី9 2024នៅលហាត់ទឹកបាទដល់កន្លែងនេះទៅនៅមុខសាវរីកាមុនគេលក់ការីបាទគេលក់ការីគោត្រឹកឥឡូវគេឈប់លក់ហើយបាទហើយមិនគេឈប់លក់មិនទៅដាច់អូថ្លៃបាទខ្ញុំមក2ដងណាបាទកន្លែងនេះគេលក់គោត្រឹកបាទលក់ការីមកពីមុនគេកំពុងលាយគ្រឿងបាទឆ្ងាញ់បាទឆ្ងាញ់ឆ្ងាញ់តែបានភ្លក់ផងទេមើលគេលាយគ្រឿងឆ្ងាញ់ផងគេបាទឆ្ងុយមកបាទអូគេទៅថៃអស់ហើយបាទបាទទុនឯងអ្នកលក់នៃការីគោត្រឹកហ្នឹងគេទៅថៃអស់ហើយបាទបាននៅតែណែដើមណែបាទនៅតែដើមជ្រៃសុនទុនឯងមកហ្នឹងបាទដើមជ្រៃចាំទុនឯងបាទអរគុណមកមើលណានេះយំកាច់តង់មើលអើយំឲ្យតាស្ដាប់តិចមើលអីយំប្រោះមើលយំតិចមើលអឺចាំថតយកទៅលក់អត់តង់ខារ៉ាអត់លក់ខារ៉ាយំប្រោះនៅវៃឯងចាំទៀតអើបាយមិនណេះចឹងហ៎អូយបាទអើយអរគុណហើយបាទសូមមកលើទៅខ្ញុំគួរថតភ្លេងយំទៅបងប្អូនបាទសូមមកផ្ទៃទៅចលធរបានអរគុណបាទបាទយើងធ្វើដំណើរកាត់បាទមកពីភ្នំតូចភ្នំធំអូស្ងួតណែប្រាសាទឡានទឹកអឡងមកដល់ចកបាទដល់ជុំចកបាទហើយបាទឈីងហត់បាទទីចំណាយដើមជុំបាទបាទបងប្អូនហើយបាទអូខេបាទឯថ្មលកស៊ូបាទស្រួលទៅណាមកណាចេញចូលហើយស្រួលតែទៅចាប់ថ្មលកស៊ូបាទនេះនៅចកបងប្អូនចាំមើលទៅផុតពីចកទៅដល់ឯទៀតបាទហើយថ្ងៃនេះអត់មានអីទេក្រំទៅថាជំនីក៏ពីអ្នកនៃប្រពន្ធបាទបាទបាទ
bật đấy đó. Đấy, bật bật. Đặt quả ấy bây giờ mất đầm. Thì phải à, rồi tận nã niệm mất sầm phâu pho đã. Họ bị chọn mất đào sầm phâu ba quạt sầm phâu pho là đó. Và sờ lại nhật tàu tàu này về về rồi chừng khang cày về về ba về sầm rạ chừng khang cày cả nè phơi nó có mày giang đây nè ở việc sầm rạ tới nó cũng sâu hot đó. Đó này này bà con châu này anh đi phu phu mày đây phu prey sầm rạ ba phát bị chọn mất đào prey sầm rạ bà con ba prey sầm rạ ba មានឯមានអីទេថតជូនបងប្អូនទស្សនាបាទណាហើយអ្នកដែលនៅជាប់មាត់ព្រែកមាត់ស្ទឹងលហាត់ហ្នឹងគឺថាមានស្ពានណាបងប្អូនវានឹងឆ្លងចូលទៅវត្តបាទស្អាតស្ពាននេះអាចឡើងឲ្យចូលបានបាទបាទមើលមើលបាទបន្តហៀអញតាមបាទគឺពងកសាងបាទបាទនេះបាទលំទលាយបងប្អូនមានទូកបងប្អូនយើងជួលទូកគេជីកតែសបាយបងប្អូនប៉ុន្តែប្រពន្ធខ្ញុំដឹងតែអត់ហ៊ានជីកទូកទេបងប្អូនមកពីខ្លាចណែលង់ទឹកបងប្អូនណែទូកនឹងជួលជីកបានណែទូកហ្នឹងហ៎អត់ទូកនឹងលិចហ៎បាទយើងជួលបានទេទូកនឹងលិចបាទដល់អញ្ចឹងតែលិចទៅនឹងស្រាច់ហើយប្រពន្ធខ្ញុំបាទហោនៅខាងនេះមានទូកមួយដែរបាទបាទបងប្អូនជួលទូកគេបាទទូកវាល្អមក9ជីនោះបាទដោលនឹងស្ទឹងនឹងបាទសុបាយមើលទៅបងប្អូនបាទណែនៅខាងមុខនោះខ្លងទ្វារដល់មកដល់ខាងក្នុងនឹងខ្លងទ្វារបាទព្រោះណាមិនបានចូលទៅថតតែសម្រោងនឹងទេបាទបាទมันបានចូលថតទិដ្ឋភាពទេប៉ុណ្ណាបាទថតខាងក្រៅតម្រៃនោះបាទខំប្រគេតម្រៃបាទតម្រៃនេះថតសបោស្មៅស៊ីសបោណែមហូបអាហារច្រើនបាទតែអញ្ចឹងតម្រៃថតល្អមកបងបាទណែប្រេកសម្រោងបាទសាលាបានព្រែកចម្រោងបាទនេះវត្តព្រែកចម្រោងបាទប៉ុណ្ណឹងឯងបងប្អូនបាទជូនតិចតិចបាទចិត្តថាពីពូចិត្តថាបាទចូលមកណែបាទផតពីចំណោមមកដល់រោងគោបាទនេះណែរោងគោបងប្អូនចំណោមមកបានវីដេអូទេមិញហ្នឹងឯងក្រោយប្រាប់ផតបាទចំណោមមកដល់រោងគោបាទចាំមើលតើផុតពីរោងគោទៅរោងកបីទេអត់មែនទៅរោងអីទេបាទណែចំណោមរោងគោលវីមលវីហ្នឹងអត់លវីអត់មិនដឹងទេចាំមើលមើលចំណោមរោងមើលលហាត់ទឹកចំណោមរោងគោលវីនៅខាងណាលវីទៅព្រៃខ្ពស់ចាំមើលទៅមកទៀតទៅបាទបងប្អូនមិនស្គាល់ដែរទេគេតែមកហ្នឹងខ្ញុំបាទខ្ញុំធ្លាប់ទៅដើរច្រូតដើរធ្វើស្រែសម័យពលពតធ្វើនៅចំណោមរោងគោលហាត់ទឹកព្រៃខ្ពស់អត់លអត់លវីអត់លវីហ្នឹងលវីចំណោមរោងគោលហាត់ទឹកពេញពងស្វាយព្រៃចំណែលហាត់ទឹកហ្នឹងទៅខាងនោះហើយលវីអត់នៅលើផ្លូវហ្នឹងទេអូលវីនៅខាងនោះអញ្ចឹងនឹងទៅខាងនៃព្រៃខ្ពស់ហ្នឹងណានេះទៅព្រៃខ្ពស់ចំណោមរោងគោឲ្យព្រៃខ្ពស់អូនសុខសบายទាំងអស់គ្នា
ើជាមួយខ្ញុំបាទណែនៅតាមជនបទបងប្អូនមើលតាមឆ្នោតស្អាតដល់ហើយបងប្អូនដងអត់ដងภูมิศักดิ์ใครยังโดยโดยจะขณีหมอบถอดตาเราจังภูมิสื่อบางคนดังแรกจำปีเสือต้องเอาหน้าบางคนแต่ตาปริกปวงบางคนBye.
đồn không đồn ao chenom là hạt tật chenom rong cô sư bảy po bảo vân ấy à lâu một đòn là vui ສັບບໍ່ກໍພົນວ່າເຈດນໍາວ່າເບັດສໍາລັດມານໍສໍາລັດ 3 ປອນເຈດລາວເວມັນເຊົາມີມີລົດໄຟກິລົດໄຟກິລົດໄຟມີຕະປີສໍາລັດມີຕຶຊູເປກແມ່ນເມຍເບເປອັດຄລາວວ່າແລະສາລະເວບາງຄົນສໍາລັດເຈດວ່າ ដល់កាត់អបណ្ដោយស្រុករជេកបាទជេកនំបាទលើមកជួបជេកបងប្អូនមកស្និតបីពាន់បាទមកស្និតបីពាន់ពីមុនយ៉ាងច្រើនមកពាន់5ប៉ុណ្ណឹងឯងវាកាលជេកសបូដល់រៀងអរគុណបងប្អូនបាទជម្រាបសួរនេះមកដល់លវីបាទនេះវិទ្យាល័យលវីបងប្អូនបាទមានអីទេថតទិដ្ឋភាពបាទ ปานบ่บ้องๆมื้อเตะนี้บ้องๆมื้อเตะนี้สะอาดนะบ่เอ้ยบ้องๆลบบองคือគ្មានลบบองไอ้ผมดำไม่เตะบ่แม่บ้องๆខ្ញុំឃើញบ่เรียกព្រៅបងប្អូនហើយដល់មែនទេបរិះព្រៅនេះបងប្អូនអើយបាទឲ្យបងប្អូនមើលเตะបាទគឺលើកដីឡើងខ្ពស់ហើយ ที่อันมีลบองเด้บ่าวๆคือสลัดละวงนี่ไอ้ได้ខ្ញុំចង់និយាយផ្ទះតដាក់លបងបាំងកន្ទប់កទីញ៉ៃលែងស្អាតបងប្អូននេះគឺស្អាតមែនទេបងប្អូនបាទនៅយើងថតនឹងយើងបានសុំគេទីម្លើយយើងចូលទៅថតឆៅបងប្អូនបើគេស្ដីថាអោយ៉ាងម៉េចហ្នឹងណា
យើងទទួលតែប្រវិជ្ជាកំហុសរបស់យើងឯងបងប្អូនប៉ុន្តែខ្ញុំចង់ជម្រាបបងប្អូនស្អាតមែនទែនតែនេះបាទគឺថាមើលទៅស្អាតបាទនេះចាំមើលសួននំគេតិចបងប្អូនឲ្យសមដល់ទោះបងប្អូនថតនឹងអានឹងមិនសមរឿងឲ្យបងប្អូនបាទជម្រាបសួរម្ចាស់ផ្ទះអើយជម្រាបសួរតែខ្ញុំមិនមែនអ្នកស្អីទេក្រាន់តែឃើញផ្ទះនេះវាស្អាតពេកបាទចង់សួរនំបាទផ្ទះនេះប្រហែលបន្ទប់ដែរបាទ4បន្ទប់ហ៎ស្អាតខ្ញុំថតនឹងណែបងប្អូនលោកឲ្យតែឃើញថាស្អាតថតទៅបានអ្នកណាគេចង់សង់ឲ្យស្អាតអីចឹងហ៎ស្អាតស្អាតស្អាតមែនទែនបាទសូមអភ័យទោសអត់មានខ្ញុំមិនមានក្រុមហ៊ុនមិនមានអ្នកអីទេក្រាន់តែថាទៅដល់ទីណាឃើញផ្ទះស្អាតថតបង្ហោះទៅបងប្អូនលោកឃើញគំរូចឹងលោកចង់សង់អីអានោះរឿងផកទៅអញ្ចឹងណាប៉ុន្តែស្អាតបាទអរគុណណាបាទកុំប្រកែកប្រកាន់បាទស្អាតមែនទែន4បន្ទប់គេងបន្ទប់ទឹកប្រមាណដែរអូបន្ទប់ទឹក4បាទបងប្អូនអើយណែតែនេះធំយើងអត់មានការអនុញ្ញាតទេបាទម្ល៉េះយើងក៏កំនៅយូរដែរប៉ុន្តែបងប្អូនខ្ញុំឆ្លាញ់កិច្ចដីខ្ពស់ខ្ពស់ឆ្លាស់ហើយកាត់មិនមានលបងអីអស់ចាទេបងប្អូនមិនមានលបងអីអស់ចាទេប៉ុន្តែអស់ចាអស់ចាត្រង់ផ្ទះវាស្អាតខ្ពស់ឆ្លាស់អត់ដាក់លបងទៀតស្អាតបដ ாய் បាទអត់តែឃើញបាំងលបងកន្ទប់កទីងដូចខាងណោះអញ្ចឹងលែងស្អាតដែរបងប្អូនលែងស្អាតដល់ធ្វើឆ្លាស់អញ្ចឹងទៅស្អាតមែនទែនបងប្អូននេះនៅលវាទល់មុខជាឡៃលវាបងប្អូនបងប្អូនចង់បានកន្ទੂចង់អីហ្នឹងជើញបាទជើញមកសុំណែខ្លងកំរੂគេទៅខ្ញុំថតជូននេះបាទស្អាតណាស់បងប្អូនអរគុណជម្រាបលាខែ8ថ្ងៃទី9ឆ្នាំ2024នៅលវាបាទទល់មុខវិទ្យាល័យលវាបាទបាទអរគុណបាទយើងដាក់អាការនេះពីបាទបងប្អូនសាបោះដុំនៅបបោដូចណែមកធ្វើដូចពំពួយបងរងថាទៅបាទអើចិត្តស្រុកបបោទៅបាទទីណាទៅចាក់មើលមកបាទបងប្អូនចាំបានមានព្រៃពធមានព្រៃស្ទក់បាទឆ្នាំបងប្អូនអើយពេញមានព្រៃស្ទក់ឆ្នាំតែមកឆ្លៃស្ពៃឲ្យកូនផងមកជួយមិនដាច់ទេបាទជួយឡាយស្ពៃឲ្យផងបងប្អូនឲ្យមកទិញទៅបាទស្ពៃបាទជួយឡាយអ្នកលក់នឹងផងជួយឡាយអ្នកលក់ជួយឡាយអ្នកលក់បាទបាទបាទបងប្អូនមានអីទេក្រាន់តែថាទៅដល់ទីណាក៏ថតជូនបងប្អូនទស្សនាទៅបាទសាបោះដុំបាទមាន7មានទឹមប្រាំងមានទឹមតមានទឹមកំហំបាទមានទឹកអស់បាទឥឡូវយើងឡាយអ្នកលក់មួយទៀតបងប្អូនណាត្រូវការតមានអ្នកលក់នឹងយកទៅបាទកាត់បាទកាត់ទៅបាទអើកតនីខ្ញុំតៅអស់ហ្នឹងហើយឲ្យកតនីកតៅហើយបងប្អូនបាទខ្ញុំទៅស៊ីស្រួលលុះដល់ពេលហ្នឹងហើយកាត់មិនប្រកាន់ទេបាទបាទតែមួយខែយកច្រើនមួយខែបាយ3ពេលបាទមួយខែកាត់យកតែ3,000ទេបងប្អូនអើយបាទបាទថតជូនលេងទស្សនាទាំងអស់គ្នាបងប្អូនណែមានអីទេក្រាន់តែថាខ្ញុំបាទទៅឲ្យទីណាថតទីនោះបាទមានតសក់បាទមានមរះមានអូស្ពៃជើងទាបងប្អូនអានេះជួយជ្រក់បងប្អូនអើយជ្រក់ស្ពៃហើយបងប្អូនខ្វះ7បាទនេះ7បាទបងប្អូនតាមបាត់ជើងអានឹង fiber បងប្អូន fiber បាទបាត់ជើងស្រួលបាទអត់ទៅលោកអាសោ2ទៀតអសោមកលោកនេះម៉ែប្រពន្ធខ្ញុំបាទមកម៉ែម៉ែប្រពន្ធខ្ញុំចូលចិត្តបោះដុំនឹងបងប្អូនទៅថោកដល់ថោកបងប្អូនមកថង10គីឡូ10គីឡូ
តយកទៅផ្ទះបងប្អូនបើតសក់ស្រូវផងប្រឹងជ្រក់ផងប្រឹងបាទណែកប់ម៉ាំផងញ៉ាំបែកពោះហើយបើតសក់ផ្អផងជ្រក់ផងតំណប់បាទជ្រក់អំបិលទេជ្រក់ផ្អបាទបើសំដែកគួឆាលង្ហើមខ្លួនបងប្អូនឲ្យវាថោកណាបងប្អូនបាទដល់អញ្ចឹងទិញរបស់10គីឡូនេះទៅធ្វើបាបខ្លួនណាបងប្អូនព្រោះវាធូរថ្លៃវាថោកមកវាថោកយើងព្រោះវាអត់បានយូរបងប្អូនទឹកយូរវាមិនបានដល់អញ្ចឹងយើងប្រឹងទទួលទានបងប្អូនតែយើងទៅយូរយើងចោលខូចអស់បានលពៅមកកាក់បងប្អូនអើយមកកាក់បានអានេះមកថងទៅវានៅតែមកកាក់ដែរបាទមានអីទេបាទបងប្អូនចូលឆ្នាលមើលកំសាន្តភ្នែកទៅបងប្អូនបាទអានេះណែអានេះខ្ញីបាទគេកោហើយស្រាច់មកគាត់យកទៅធ្វើជ្រក់ខ្ញីណែទទួលជាមួយទទួលទៀមជាមួយស៊ូស៊ីបងប្អូនបាទនេះខ្ញីខ្ចីដល់ដល់ណែបាទចូលញ៉ាំ30,000យាយកំណត់ខ្ញុំទិញបានអីខ្លះទៀតឲ្យបងប្អូនអើយចូលទៀតហើយណាយ៉ាងដែរបាទនេះបាទតឡាចបងប្អូនចង់បានតឡាចតឡាចបាទចង់បានលពៅលពៅបបទីបងប្អូនហើយបើពីលហុងវិញបងប្អូនលហុងបាទនេះល្ហុងបាទបាទហើយបងបងប្អូនចាំបានម្រះបាទនេះម្រះនេះបាទមានកលឹងបាទហើយបងបងប្អូនចាំបានស្ពៃក្តោបបាទខ្ញុំមានស្ពៃក្តោបបាទចាំបានស្ពៃក្តោបខ្ញុំមានស្ពៃក្តោបជូនបាទចាំបានខ្ញីខ្ញីខ្ចីបាទហើយបើចាំបានម្ទេសខ្លោចក៏មានដែរបាទហើយបើចាំបានកលុងប្រាំងអានេះកលុងប្រាំងមកដាំនៅស្រុកម៉ែអាស៊ីបាទខ្ទឹមប្រាំងបងតែចិនយើងមានស្អប់មានគ្រប់បងប្អូនយើងអត់ទៅលុយណាបងប្អូនមែនលោកកត់ស្ដៅស្អីក៏មានដែរបងប្អូនយើងអត់ទៅលុយបាទបានខាត់ណាមកក៏ដែរអ្នកឲ្យស្មៀតពោតនេះក៏អូអាស្មៀតពោតបងប្អូនអើយស្មៀតពោតនេះក៏តែគ្រប់ទឹកមកហើយស្មៀតពោតយើងយកទៅធ្វើអីទៅទួលទៀតចាយកទៅតាមបានយកទៅអីណាអត់ត្រង់លក់បុកទឹកគ្រឿងអូស្ងោរលក់បុកទឹកគ្រឿងមកថងប្រហែលដែរហ្នឹង5,000នោះបាទលាប់អើយមកថងបាន15,000លក់មិនចេញទៀតណាបាទស្ដែក1គីឡូ1000ណាស្ដែក1គីឡូ1000បងប្អូនអើយលក់មិនដាច់ទៀតអូសល់អំហើយអាមេរិកគឺទៅហ្នឹងហើយបាទអាមេរិកគឺទៅស្ដែក1គីឡូ1000បងប្អូនឲ្យអ្នកលក់ស្អាតស្អាតដល់ហើយចាហើយចេះស្អំមិនបាច់ម៉ាន1គីឡូ25អូ1គីឡូ25បងប្អូនអើយមកជួយទិញនេះនៅពវលបងប្អូនលក់មិនដាច់បាទអស់កម្លាំងអ្នកលក់អស់កម្លាំងបាទអ្នកលក់អស់កម្លាំងបាទហើយមើលអ្នកលក់នៅនេះគេនឹងរឹងយ៉ាងឡើងស្រួលបាទដេកមើលកូនអត់ដេកមើលកូនដេកមើលចៅបាទចាស់ហើយមើលកូនចាស់ហើយមើលកូនទៀតបាទបាយបាយទៅបាយបាយបាយអើយដាច់ពេកមើលដាច់ត្រង់ហ្នឹងដាច់អស់អត់នេះណាលក់ដាច់ដល់ហើយគេដាច់អស់ហើយដាច់បាយដាច់បាយបងប្អូនណែបាទណែមានតែអ្នកលក់បាទអត់មានអ្នកទិញបងប្អូន
អមេបាទចាំខ្ញុំបាត់ប្រពន្ធខ្ញុំហើយមិននឹងទៅដល់ណាទេនេះចាំទេទៅហើយខំប្រពន្ធទៅចោលណែឡានទុកឯណោះបាទជីកង់ឆ្ងាយណាស់ឯងអើយពីថ្មគោលមកនឹងឆ្ងាយណាស់ហ៎ខ្ញុំនៅទៅនៀបឯណាហ៎ខ្ញុំនៅទៅនៀបខ្ញុំដឹងតើខ្ញុំដឹងខ្លួនឯងតើបាទណែយើងទៅនៀបដូចតែគ្នាតែឯងនៅបកគោលសូន12ខ្លួនឯងនៅណែប្លាយ70នៅនេះយីលីតបុនយីលីតបុនអញ្ចឹងឯងអីមកក៏ឲ្យលក់ឆ្ងាយម្ល៉េះបងលោកនៅចិត្តថាមានកលៃលោកមករកឆ្ងាយមករកឆ្ងាយតើអើយចាចាណាណែអានេះស្ពេងក្តោបមិនតាន់បកបងប្អូនបាទណែនៅនេះដែលខ្ញុំថតណែបើសើជាងនៅពំពុយពំពុយក្តៅណាបងប្អូនក្តៅមែនទែនបាទដល់ក្តៅមែនទែនយើងអ្នកថតហ្នឹងតែចង់ដកចកាមន់បងប្អូនតែអញ្ចឹងឯរបស់ដូចតែគ្នាទេបងប្អូនរបស់ដូចតែគ្នាទេបាទហើយរបស់มันខុសគ្នាទេប៉ុន្តែក្រានថានៅពំពុយយើងពិបាកថតបងប្អូនតែចង្អៀតហើយបាទទឹះដៃទឹះជើងមកក្តៅណាក៏ក្តៅទៀតបាទអញ្ចឹងដល់ថតបាននេះមានសម្រស់គុណភាពស្អាតបាទបងប្អូនអើយខ្ញុំឆ្លាញ់តាស្មៀតពោតទេបងមកថងមកថង5000ថោកមែនទេនៅដល់សំដែងមកគីឡូ1000នឹងយ៉ាប់យ៉ាប់មែនទេហើយមុនខ្ញុំទិញខ្ញុំទិញ10គីឡូ5000កាលនោះចាហ្នឹងហើយញ៉ាំលំប៉ោងភ្នែកអូកាលនោះបាទមានអីទេបាទឆៃថាវបាទនោះមកខ្ញុំតន់ណាស់បាទឃើញប្រពន្ធខ្ញុំហ្នឹងមើលកាត់ទទួលទៀនអូកាត់ងើបហើយកាត់មានៅទីបាទអូជម្រាបសួរសុខសប្បាយចាបងញ៉ាំបាយបាទអូនអើយទិញស្នៀតពោតមកថង់ទៅអូនយកជ្រក់ម៉ាំអូយមកថង់ច្រើនណាស់យកទៅចែកគេចែកឯងទៅណាចាណាពនទិញស្នៀតពោតមកថង់ទៅដល់គេថាស្នូតស្នៀតពោតជ្រក់ណែស្រន់លក់ក៏បានអីចើអីក៏ទៅលេងចេញទៅឡមណាចឹងចាន់ទេណាអូខេអរគុណបងប្អូនចា៎នេះនៅ5000ទេនេះគឺខ្ញុំទៅពេញសាច់គោ3គីឡូឆ្ងាយណាស់ចឹងបាទនេះនៅតាប្រវល់បងប្អូនបាទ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 អង្គមកគោតែគោមកនេះនៅ5000បងគោមកគីឡូ30000គោទៅចឹងនឹងគីឡូម៉ាត់ចឹងលក់ឲ្យ70តាអ៊ំនេះ7000បើយក3គីឡូគិត20000ឲ្យព្រឹក1គីឡូ10000តែល្ងាចទៅចុះបាទប្រពន្ធខ្ញុំកាត់កាត់ឆ្នាំគោម្ល៉េះក៏ជើងចិត្តទៅទួទានសាច់គោបាទឆ្នាំឆ្លូវបាទដល់អញ្ចឹងកាត់ដែរជើងចិត្តសាច់គោជាងសាច់ជ្រូកបាទខ្ញុំឆ្នាំជ្រូកដល់អញ្ចឹងខ្ញុំមិនឲ្យប្រពន្ធខ្ញុំទៅទួទានខ្ញុំទេបាទគីឡូមកគីឡូមកទឹកជ្រូកអូនទឹកជ្រូកអត់មែនទេបាយខាប់ទៅបាយសោមកគេឡងឡើងមកអូនណាទិញចឹងជំនីជ្រូកឲ្យបងទៅបងចង់ប្រឡាក់1គីឡូ1គីឡូទៅ1គីឡូ
អានេះសាច់តាណាវាហ្នឹងហ៎អូស្មាមុខបាទទៅកាមេរ៉ាវាហ៎ទៅកាមេរ៉ាចូលជិះនេះមកលុំតម្លៃដូចសាច់ដែរអេចង់ចង់ចង់ទៅថតអ្នកអញ្ជើញហ្នឹងតាអ្នកអញ្ជើញហ្នឹងស្រស់ស្អាតអើខ្ញុំតាអើយអំថតទៅប្រពន្ធគាត់ទេគ្មានណាស្អាតទេប្រពន្ធគាត់ទេអូយអរគុណបាទចាចាចាបាទនេះនៅប្រវល់បងប្អូនបាទស្នេហ៍បាទស្នេហ៍បាទល្ងាចហើយមានមនុស្សមកតោះមានតែអង្គនេះស្ងាត់ជាងដល់ដល់អូបាទណែយើងទិញសាច់គោទិញសាច់ជ្រូកបាទតាមបានធ្វើម្ហូបបាទអរគុណច្រើនបាទអរិយធម្មទេ